សួស្តីអ្នកទាំងអស់គ្នាបាទអឺថ្ងៃនេះគឺមកលេងវាស្រែបាទមកលេងវាស្រែផងមកអសែនស្រែបងថ្លៃផងគឺសារតែបងថ្លៃគាត់អានេះក៏គាត់មិនតាសែននឹងស្រែគាត់អញ្ចឹងក៏ឆ្លេបមកលេងថាមកមកឲ្យទួនថ្ងៃរៀបផ្លិចវាមើលទៅឃើញស្អាតចឹងណាប៉ុន្តែមកអត់ទួនជីមទៅមកទួនដល់ថ្ងៃថ្ងៃលិចបាត់តែมันលិចលិចចឹងទៅហ្មងតែអាចមើលឃើញព្រឿងព្រឿងប៉ុន្តែអត់បានថតទេដោយសារតែជួបសែនតែក៏ខ្ជិលអែមុននេះខំប្រពងគេណាខាប្រពងស្រាហ្នឹងទៅទៀតហ្នឹងបាក់ថ្មិញអស់ហើយអឺពីភាពស្អាតមែនទែនតិចទៀតហ្នឹងដល់រដូវកាលធ្វើស្រែទីរះស្រែធ្វើទៅដល់រដូវកាលធ្វើស្រែគឺអូយទីភាពស្អាតមែនទែននេះម្ដុំនេះហើយមើលទៅនេះមួយថ្ងៃរៀបលេចគឺស្អាតមែនទែនបើមកតួនេះទាំងតែស្អាតเป็นប៉ុណ្ណាទេប៉ុន្តែគ្រាន់តែយើងមកអត់ទាន់ពេលហ្នឹងមកអត់ទាន់សោះទៅមកមកទាន់បានដល់ប៉ុណ្ណាគ្រាបលេចបាត់ទៅហើយវាអត់ដូចអាអាកន្លះម៉ោងមុនគឺអូរះស្អាតសាហាវ។